បាទសូមគោរពជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីការចូលមកកាន់ឆានែលឆ្នាំខ្មែរខ្ញុំបាទថ្ងៃនេះខ្ញុំមានរូបមន្តឆ្នាំខ្មែរម្យ៉ាងសម្រាប់ជួយបងប្អូនដែលមានបញ្ហាលើឈាមហ្នឹងហើយអញ្ចឹងរូបមន្តនៃការលើឈាមលោកមុនក៏ខ្ញុំបានចេញនឹងគេយើងហូបរុំហូបគ្រូចឆ្មាដើម្បីបញ្ចុះឈាមអញ្ចឹងណាប៉ុន្តែថ្ងៃនេះយើងមកស្គាល់នៅរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនដែលម
ចឹងសម្រាប់បងប្អូនយើងជាច្រើនគាត់បានផលរូបមន្តមួយនេះគាត់បានធូរស្បើយហើយគាត់បានបងប្អូនខ្លះគាត់គាត់ជួបប្រាថ្នានឹងទីដែរដោយសារគាត់បានផលប្រើទៅយូរយូរទៅវាព្យាបាលប្រកបដីយើងគឺគាត់លេងប្រើចឹងណាអូខេចឹងសម្រាប់បងប្អូនដែលមានបញ្ហាលើឈាមគឺបងប្អូនឯសារលោកបងជាមួយនឹងរូបមន្តនេះបានអូខេគឺយើងប្រើស្លឹកក្រូចបាទស្លឹកក្រូចសើចយើងហ្នឹង ມັນជាដល់15សន្លឹកមកបាទទឹកក្រូចសើចបាទប្រមាណជាដល់15សន្លឹកហើយយើងបេះវាទាំងស្រស់នឹងមកលាងវាស្អាតមកយើងដាក់ដាំទឹកដាំទឹកហូបបាទដាំទឹកមួយកែវដាំទឹកមួយកែវឬមួយក៏កន្លះលីត្រអីទៅហើយយើងងាស់វាតិចមកឬមួយក៏យើងដាក់30សន្លឹកឬមួយក៏យើងទឹកមួយលីត្រកន្លះមកបាទ30សន្លឹកមកលីត្រកន្លះមក ว่ายังจ้องดำตึกจานมันได้ยุ่งร้อยดำมาดองหกมาดองเวลาอ๋อเนี่ยจ้ะบ่าเวลาอ๋อเชียงนะท่ายังมันหกกระดาษกระดาษเปลี่ยนเพลียมจังนะนะท่ายังดำตึกหกก็อัดปัญหาได้บางคนคลาสก็จ้องดำตึกหกยุ่งสามสับสลักมั้งบ่าสามสับสลักมีโชว์แล้วน้ำขับดับได้ฮะนะยังดะตึกมันลีดมันลีดกระลาบมั้งยังงอเวียสอลท่ายังมันลีดอีเต้บ่าให้บางคนพักเวียมวยทั้งไงนึงเต้บ่าพักทั้งไงตรองหรือเงียดอะไรยังเต้ ดูมือกับบองโอนมาแก้วผักเลงเลงโหดดอกทั้งไงตรองให้ยืงเจตผักเลงเลงต่อประตอกนี่เราโหดจังมั้ยนะโอเคก็เวียอัดจีปัญหาได้นั่นสมัยบองโอนได้มีปัญหาเลือดเชียมพอถ้าเลือดเชียมยืงพายหัดบ้านนี่ป่ะตาเงือบดูไอ้นั่นได้จะใส่เชียมคู่กับบ้าจอบไอ้ไอ้สลับมาจนถึงครูในจังนะเวียกระตาเฉินนะได้เธออาเลือดเชียมได้เธอตกบกมันดีนอเรียงกายไปยืงจัง មានអីទេហ្នឹងមានតែយើងទាំងអស់គ្នាដឹងហើយការពារវាតែប៉ុណ្្នឹងឯងបាទលើឈាមវាមកពីសម្ពាធឈាមយើងបាញ់អត់គ្រប់សរសៃសរសូងកន្លែងកោសិកាចំរាងកាយរបស់យើងអញ្ចឹងណាវាស្ទះសរសៃឈាមយើងពិនិត្យទៅឃើញឈាមនឹងឡើងហើយអញ្ចឹងយើងរូបមន្តមួយនេះអាចជួយយើងទាំងអស់គ្នាបានចំពោះបងប្អូនដែលមានបញ្ហាលើឈាមបាទខ្ញុំលើកឡើងវិញតិចគឺបងប្អូនដែលលើឈាមយើងប្រើ ស្លឹកក្រូចសើចបាទប្រមាណជាដល់15សន្លឹកមកយើងដាក់ទឹកប្រហែលជា1កន្លះលីត្រមកយើងងាស់វាសល់មកកែវល្មមមកបាទហើយបើបងប្អូនចង់ប្រើវាមួយថ្ងៃមកគឺយើងដាក់30សន្លឹកមកយើងគុណ2មកណាទឹកហ្នឹងមួយលីត្រកន្លះមកយើងងាស់សល់ជិត1លីត្រ1លីត្រតិចតួចមកបាទហើយយើងផឹកវាមួយថ្ងៃទៅវាបាទផឹកតែមួយថ្ងៃវាគាត់យើងជក់កោចុះអីគឺយើងផឹកទៅយើងដឹងធូរមកហ្នឹង នឹងសម្រាប់បងប្អូនដែលលើឈាមបាទយើងអត់មានរងចាំយូរទេលើឈាមទៅប្រហែល5បាននេះបាទប្រហែលចាប់ហើយ Okay អញ្ចឹងក៏រូបមន្តថ្ងៃនេះមានប៉ុណ្ណេះទេបាទបងប្អូនរង់ចាំផ្សេងៗអាចខមមិនសាក់សួរបន្ថែមបានហើយបងប្អូនមិនទាន់ចុច Subscribe អាចចុច Subscribe Channel ខ្ញុំបានមកដើម្បីទទួលបានរូបមន្តថ្មីៗល្អៗតាក់ទងជាមួយនឹងរូបមន្តឱសថបុរាណខ្មែរជាបន្តបន្តទៀតបាទអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា